បងប្អូននៅខាងក្រោយខ្ញុំនេះគឺជាប្រាសាទកោះកេរដែលយើងទៅតែដាក់បញ្ចូលនៅក្នុងបេតិកភណ្ឌពិភពលោកអូខេគឺជាពីរ៉ាមីតរបស់កម្ពុជាយើងសួស្តីអ្នកទាំងអស់គ្នាខ្ញុំមកដល់ដែរខាងក្រោយនេះអត់ទាន់ឃើញអីទេឆោតចូលកោះកេហើយខ្ញុំនាំបងប្អូនទាំងអស់គ្នាទៅមើលពីរ៉ាមីតខាងក្រោយកន្លែងនេះផ្លូវចូលពាត់វាមកជុំដើមឈើស្អាតទៅឃើញទេខ្ញុំនាំអ្នកទាំងអស់គ្នាទៅមើលពីរ៉ាមីតកោះកេរបស់យើងបេតិកភណ្ឌចំណឹងថាតាវាអស់ចាយយ៉ាងណាខ្ញុំមកមើលផ្ទាល់ខាងក្រោយនេះឆោតចូលសុខស្ថានបែកបាក់អយស្អីគេចូលភ្នែកនៅពេលដែលបងប្អូនដើរទៅដល់ខាងមុខឆកចូលគេហ្នឹងគឺបងប្អូនទៅដើរទៅខាងក្នុងប្រហែលជា5នាទីទៀតដែលយើងទៅដល់ទីតាំងពីរ៉ាមីតដែលយើងអាចមើលឃើញពីព្រោះថាពីរ៉ាមីតហ្នឹងគឺធ្វើនៅខាងក្នុងហើយវាបាំងប្រាសាទបាំងផ្លូវចូលអីពីខាងក្នុងហើយនៅតាមផ្លូវដែលយើងដើរចូលទៅហ្នឹងក៏ឃើញមានប្រាសាទបាក់បែកអីច្រើនដែរនៅតាមផ្លូវហ្នឹងអញ្ចឹងគឺខ្ញុំកំពុងតែដើរសម្រាប់ទៅផ្ដិតយករូបភាពទេសភាពនៃជុំវិញពីរ៉ាមីតរបស់ប្រាសាទកោះកេរហ្នឹងគឺឃើញថាអស្ចារ្យមែនទែនចំពោះបងប្អូនតាមទស្សនាជាមួយខ្ញុំទាំងអស់គ្នានោះពីរ៉ាមីតអបកម្ពុជាប្រាសាទកោះកេរគឺស្ថិតនៅក្នុងភូមិកោះកេរឃុំស្រយ៉ង់ស្រុកគូលែនខេត្តព្រះវិហារហើយមានចម្ងាយ460គីឡូម៉ែត្រពីរាជធានីភ្នំពេញហើយបើសិនបងប្អូនទូដំណើរពីខេត្តសៀមរាបគឺចម្ងាយតែ120គីឡូម៉ែត្រប៉ុណ្ណោះពីទីក្រុងសៀមរាបប្រាសាទនេះគឺស្ថិតនៅចម្ងាយ60គីឡូម៉ែត្រផងដែរពីទីរួមខេត្តព្រះវិហារកោះកេរគឺជាអតីតរាជធានីបុរាណរបស់ខ្មែរយើងដែលពីមុនគេហៅថាលិង្កបុរៈហើយប្រាសាទនេះគឺត្រូវបានកសាងឡើងនៅក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី4ដើម្បីឧទ្ទិសទៅដល់ព្រះឥសូរតាមបែបព្រហ្មញ្ញសាសនាដែលមានរាងជាពីរ៉ាមីតស្រស់ស្អាតមែនទែនមានកម្ពស់រហូតទៅដល់35ម៉ែត្ររមណីយដ្ឋានកោះកេរគឺត្រូវបានដាក់បញ្ចូលទៅជាសម្បត្តិបេតិកភណ្ឌពិភពលោកអរូបីរបស់អង្គការ UNESCO កាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2023កន្លងមកនេះហើយពេលដែលខ្ញុំបានទៅឃើញផ្ទាល់គឺឃើញថាអស្ចារ្យមែនទែនយឺមនៅក្នុងរូបក្នុងវីដេអូអីឃើញទូចទេប៉ុន្តែពេលដែលទៅដល់ផ្ទាល់គឺធំមែនទែនស្រស់ស្អាតមែនទែនដូច្នេះហើយបើសិនបងប្អូនមានឱកាសគឺគួរកុំភ្លេចទៅលេងប្រាសាទកោះកេរនៅខេត្តព្រះវិហារផ្លូវចូលគឺមានលក្ខណៈងាយស្រួលក្នុងការទៅដល់ងាយស្រួលមែនទែនហើយនៅតំបន់ក្បែរប្រាសាទហ្នឹងក៏មានកន្លែងស្នាក់នៅងាយស្រួលតម្លៃធូរធូរផងដែរបើសិនបងប្អូនចង់ឆែកមើលតម្លៃអូតែឬមួយក៏រីសតនៅក្បែរហ្នឹងអាចឆាតចូលមកកាន់ page Facebook របស់ខ្ញុំបាន